ពាក្យសម្ដីចំនួន4ប្រយោគរបស់បវរកញ្ញាជ័យលិភីលំដាប់ឋានអន្តរជាតិដែលនឹងធ្វើឲ្យយើងបានដឹងកាន់តែច្បាស់អំពីឥទ្ធិពលរបស់ស្ត្រីនៅក្នុងសង្គមជាតិមួយខ្ញុំតែងតែជឿជាក់ថាមនុស្សស្រីគ្រប់រូបសុទ្ធសឹងតែមាននូវធម៌មពលយ៉ាងខ្លាំងក្លានៅក្នុងការបង្កើតនៅយុគសម័យថ្មីសម្រាប់ស្ត្រីនៅក្នុងទូទាំងសកលលោកនៅពេលដែលមនុស្សស្រីគ្រប់រូបចេះប្រើសម្លេងរបស់ខ្លួនធម៌មពលស្ត្រីនឹងលែងជាប្រយោគខ្លីមួយម៉ាត់ទៀតហើយវានឹងក្លាយទៅជាចលនាដ៏សកម្មមួយនៅក្នុងពិភពលោកយើងនេះទីជំនាញដ៏សំខាន់ដែលយើងគួរបង្រៀនទៅដល់ក្មេងស្រីគ្រប់រូបនោះគឺភាពជាអ្នកដឹកនាំតាមពិតទៅមិនមែនមនុស្សស្រីគ្រប់រូបមិនចង់ក្លាយទៅជាអ្នកដឹកនាំនោះទេប៉ុន្តែដោយសារតែសង្គមបានដាក់គំនាបនិងដែនកំណត់ទៅលើពួកគេជារៀងរហូតមកស្ត្រីគឺជាកម្លាំងចលករដ៏សំខាន់និងមានឥទ្ធិពលបំផុតនៅក្នុងពិភពលោកដូច្នេះហើយស្ត្រីគួរតែទទួលបាននូវឱកាសស្មើគ្នាជាមួយនឹងមនុស្សដទៃទៀតដែរហើយវាគឺជារឿងដែលសំខាន់បំផុតដែលមនុស្សស្រីគ្រប់រូបអាចទទួលបាននូវឱកាសប្រឡូកចូលទៅក្នុងសង្គមយ៉ាងស្មើភាពជាមួយនឹងបុរសបីខ្ញុំចង់បង្ហាញឲ្យពិភពលោកឃើញថាមនុស្សស្រីមានភាពស្រស់ស្អាតដោយសារតែសកម្មភាពរបស់យើងផ្ទាល់និងអាកប្បកិរិយារបស់ពួកយើងទោះបីបើពួកយើងមានភាពតាក់ទាញពីខាងក្រៅក៏មែនពិតប៉ុន្តែពួកយើងនឹងក្លាយទៅជាមនុស្សស្រីដែលស្រស់ស្អាតយ៉ាងពិតប្រាកដប្រសិនបើនៅខាងក្នុងខ្លួនរបស់យើងក៏ស្រស់ស្អាតដូចគ្នាបួនស្ត្រីគ្រប់រូបសុទ្ធសឹងតែអាចធ្វើជាគំរូល្អទៅដល់ពិភពលោកពួកយើងទាំងអស់គ្នាត្រូវផ្ដល់ការយកចិត្តទុកដាក់ពួកយើងត្រូវផ្ដល់ការស្រឡាញ់និងត្រូវតែមានសន្តានចិត្តល្អការជួយយកអាសាអ្នកដទៃមិនតម្រូវឲ្យយើងខាត់បងអ្វីមួយឡើយហើយវាក៏មិនមែនជារឿងដែលពិបាកធ្វើនោះដែរអ្នកត្រូវតែធ្វើដំណើរចេញទៅខាងក្រៅនោះអ្នកនឹងរកឃើញមនុស្សដែលកំពុងតែត្រូវការជំនួយពីអ្នកដូច្នេះហើយសូមជួយមនុស្សណាម្នាក់ក៏បានដែរតាមដែលអ្នកអាចជួយទៅបានដល់ស្រង់ចេញពីសៀវភៅវាំងនូនបវរកញ្ញារបស់គ្រីស្ទានហាតបុក